សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅមានផ្សែងទៅមានភ្លើងនារីដ៏ស្រស់ស្អាតដែលត្រូវប្តីវាយពេលនេះបុរសជាប្តីចេញមកបកស្រាយយ៉ាងច្បាស់ច្បាស់ថាគឺដោយសារតែនៅការពីពេលថ្មីថ្មីនេះមានការភ្ញាក់ផ្អើលមួយបន្ទាប់ពីឃើញនារីដ៏ស្រស់ស្អាតម្នាក់បានបង្ហោះវីដេអូបង្ហាញពីសកម្មភាពទំនាស់នៅក្នុងគ្រួសារដោយប្តីរបស់នាងដែលជាមន្ត្រីសាក់ពីរបានប្រើដៃប្រើជើងញោមញីចិត្តក
នៅក្នុងក្រសួងមហាផ្ទៃបានប្រព្រឹត្តទង្វើខុសច្បាប់ដោយប្រើដៃប្រើជើងទៅលើនារីដែលជាប្រពន្ធបណ្ដាលឲ្យមានស្លាកស្នាមរបួសពេញខ្លួនមិនត្រឹមតែប៉ុណ្ណោះថែមទាំងដកអាវុធមកប្រមាថដល់ជីវិតរបស់នាងថែមទៀតផងនេះបើយោងតាមការបង្ហោះរបស់នារីជាប្រពន្ធដែលមានករណីហ្វេសប៊ុកឈ្មោះញឹមសុកលេងបានបង្ហោះរៀបរាប់ដូច្នេះថាអនុសេនីតូមន្ត្រីនៃក្រសួងមហាផ្ទៃប្រែអំពើហឹង្សាដល់រូបនាងខ្ញុំសូមច្បាប់ជួយ
ខែរហូតដល់បច្ចុប្បន្នរងសម្ពាធសតិអារម្មណ៍រហូតប៉ះពាល់ផ្លូវចិត្តលេបថ្នាំរាល់ថ្ងៃអូនស្រឡាញ់បងណាអូនទុកឱកាសឲ្យបងរហូតទៅដល់ចំណុចនេះគិតថាបងនឹងកែប្រែតែចុងក្រោយបងមិនស្គាល់កំហុសអូនលះបង់ទាំងជីវិតអូននិងកូនដើម្បីបងតើបងដែរស្រឡាញ់អូនខ្លះទេក្រោយពេលប្រពន្ធចេញមកមករកយុត្តិធម៌មិនទាន់បានប៉ុន្មានផងស្រាប់តែបុរសជាប្តីចេញមកបញ្ជាក់ច្បាស់ច្បាស់ថាខ្ញុំបាទជាប៊ុនផេងសូមបកស្រាយរឿងវិវាទគ្រួសាររបស់ខ្ញុំកើតឡើងខ្ញុំព្យាយាមលាក់នឹងមិនបង្ហាញតាមបណ្ដាញសង្គមនោះទេព្រោះវាជាភាពអាម៉ាស់នៅក្នុងគ្រួសារវីដេអូដែលញឹមសុកលេងបានបង្ហោះសកម្មភាពប្រតាយប្រតបគ្នាកាលពីព្រឹកមិញដោយសារតែញឹមសុកលេងទុកកូនតូចអាយុ8ខែចោលនៅផ្ទះហើយទៅដើរលេងចូលក្លឹបកាន់ដៃប្រុសដាច់យកមិនចូលផ្ទះដែលត្រូវជាសហាយរបស់នាងសូមបងប្អូនពូមីងជួយពិចារណាដោយក្តីអនុគ្រោះខ្ញុំនឹងម្ដាយហើយបានប្រាំនាងថាមកសម្រាប់ផ្ទះម្ដាយមួយយប់ប៉ុន្តែដល់ពេលយប់ឡើងប្រហែលជាម៉ោង 11:30 នាទីយប់នាងបានមកស្រែកជេរអើលអស់អ្នកជិតខាងនិងជេរប្រមាថលើក្រុមគ្រួសារខ្ញុំហើយបានធ្វើសកម្មភាពវាយកំទេចឡានអ្នកផ្ទះរបស់ខ្ញុំនេះជាខ្សែវីដេអូដែលញឹមសុកលេងហៅក្រៅលោកមីបានធ្វើសកម្មភាពយកដុំថ្មវាយកំទេចឡានយ៉ាងសាហាវនៅមុខផ្ទះម្ដាយខ្ញុំសូមបងប្អូនជួយ share រោគយុត្តិធម៌ឲ្យខ្ញុំបាទផងក្រោយឃើញប្តីចេញបកស្រាយបែបនេះហើយក៏មានមតិមហាជនបានលើកឡើងថាចង់គៀងផ្ទះអ្នកណាដួលឆេះផ្ទះអ្នកនោះអញ្ចឹងហើយកុំប្រើចង្គៀងប្រពន្ធដើរលេងប៉ុណ្ណឹងសោះវាយគ្នាដូចសត្វបើនិយាយថាគេមានសហាយមិនគូបាំងមុខប្រុសម្នាក់នឹងទេគូតែផុសឲ្យមហាជនស្គាល់ធ្វើជារាជការតែជេរឈ្ងុយណាស់ងាយហងពេញមាត់លើកដៃវាយស្រីកើតលោកឯងថោកទាបណាស់ប្តីប្រពន្ធបើរស់នៅមិនកើតលេងលះគ្នាទៅវាយដំគ្នាធ្វើអីកុំអាងខ្លួនឯងមានបនស័កពាក់លើស្មាគិតថាខ្លួនខ្លាំងសប្ម័យនេះគេឲ្យស្បៃមនុស្សស្រីណាមិនដាច់ជូបមិនដឹងទេអាចរឹកប្តីថោកថោកអញ្ចឹងនោះចង់គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះតាំងពីម្សិលមិញដល់ពេលនេះទៅខ្ញុំខមមិនព្រោះយល់ឃើញថាកាមេរ៉ាដែលបង្កប់នោះគឺមុនពេលថតប្រហែលជាខាងស្រីទៅតែដើរចេញពីកន្លែងកាមេរ៉ាហើយមានអារម្មណ៍ថាអាងតែមានកាមេរ៉ាលួចថតខាងស្រីក៏មិនធម្មតាដែរប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះមិនមែនកាន់ជើងខាងប្តីទេព្រោះគ្មានអ្នកណាគ្រប់គ្រងឲ្យមានហិង្សាក្នុងគ្រួសារទេមានហិង្សាក្នុងគ្រួសារទេណាមួយទាំងដែលយើងជាអ្នកអនុវត្តច្បាប់គូប្រើចិត្តត្រជាក់ប្រើច្បាប់បង្ដោះស្រាយទៅបើនៅមិនកើតតទៅទៀតហើយឲ្យច្បាប់ជួយទៅអាជាស្រ័យមនុស្សស្រីមានហេតុផលណាគូវាយនិងមិនគូវាយបើជាប្រុសដូចគ្នាអ្នកឯងស៊ូនឹងគ្នាចុះក្នុងនាមជាកូនប្រុសមនុស្សណាវាយដូចសត្វធាតុម៉េចហើយម្យ៉ាងទៀតឈប់ទៅអារឿងប្រើពាក្យទ្រាំមិនបានបើសិនបងរស់នៅនឹងគ្នាមិនកើតក៏មានជម្រើសដែរចាំបាច់ដៃជើងកុំលេងគ្នាអីបងពូបងសំគ្នាសឹងអីខាងស្រីធ្លាប់ប្តឹងបងរឿងលុយរឿងឡានម្ដងហើយបងទាំងពីរនៅមកយកគ្នាវិញដល់មានកូនឥឡូវគ្រាន់តែគាត់មានប្រុសហើយវាយគាត់ប៉ុណ្ណឹងសោះយកគ្នាទៀតទៅបង